ស្រីអ្នកទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមានវីដេអូថ្មីទៀតហើយថ្ងៃនេះដែរមានឡានព្រោះមួយខូចABS ដែលវាស្រែកញឹកញាប់ហ្នឹងគឺវាខូចABS ហើយប្រមាណខែនេះដែរABS គឺវាខូចច្រើនខ្លាំងមែនទែនមិនថាឡានព្រោះ04ដល់09 និងឡានព្រោះ10គឺវាធ្វើការវាយលុកក្នុងការខូចតែម្ដងមករយៈពេលនេះគឺភ្នៀវសម្បូរទៅដោយABS ខូច មេជើងរបស់ខ្ញុំកូនកំពុងធ្វើការដោះបាទគាត់កំពុងធ្វើការដោះនៅទីខាងក្នុងដើម្បីដោះវាចេញមកជួចជុលញ៉ៃហើយរូបភាពពីខាងមុខហើយបងប្អូនក៏ផ្លិចជួយចុចឡាយនិងសាប់ស្ក្រាបរយៈមួយផងដើម្បីឃើញនៅវីដេអូថ្មីៗជាបន្តបន្តទៀតហើយបើសិនជាបងប្អូនមានមតិយោបល់អីអាចខមមិននៅខាងក្រោម ឬក៏អាចជំនះដំណងមកខ្ញុំបានបាទហើយនេះកំពុងប្រេងរបស់វាដែលយើងត្រូវផ្លាស់ប្ដូរប្រេងវាចេញព្រោះអីប្រេងវាខូចហើយអញ្ចឹងត្រូវដូរវាចេញហ្នឹងហើយអានេះជាសម្លេងរបស់ABS ខូចវាស្រែកញឹកញាប់ណាស់បាទហ្នឹងហើយហើយបងប្អូនមានតែប៉ុណ្ណឹងទេសូមអរគុណចំពោះវីដេអូក្រោយ